គេសុំអីបាននឹង សុំអីបាននឹង គេផ្គាប់ចិត្តកូនគេអញ្ចឹងណា។ អឺចឹងពេលខ្លះវាអន់ចិត្តដែរ ដោយសារឃើញគេវាស្រួលជាងយើង ប៉ុន្តែយើងនៅក្មេងយើងគិតចឹង ប៉ុន្តែដល់ពេលយើងមើលពីស្ថានភាពគ្រួសារយើង អាត្មាមានបងប្អូន9នាក់ អញ្ចឹងម្ដាយឪពុកនឹងហត់នឿយរ៉ាប់រងចាំបីបាច់នឹងពិបាកមែនតើ។ ហើយបើយើងអង្គុយចាប់កំហុស ឬក៏តម្រូវថាម៉ែឯងឪឯងបង្កើតខ្ញុំមកហើយ ហេតុអីក៏មិនបានល្អ ហេតុអីក៏មិនមានរបស់គ្រប់គ្រាន់ឲ្យផ្ដល់ឲ្យខ្ញុំ ម៉ែឯងមើលគេ គេគេផ្ដល់ឲ្យកូនគ្រប់គ្រាន់ហើយ នឹងជាកំហុសរបស់ម៉ែឪហើយ ដែលមិនអាចរកអីផ្គប់ចិត្តកូនបាន។ អានឹងយើងគិតអញ្ចឹង យើងត្រូវតែម្នាក់ឯង ហើយយើងបាន